จังซึ่งคำทาบัดลูกใหญ่ลูกตาองค์ปูเมงลูกครูนักครูได้เชิญโจรูมบัดยังสนับตุ้งแซนในบัดสมดีมวยบอสนี่ได้ชมชีรีพญาจูนลูกอปุกนังบัดลูกอปุกเตียงตู้เตียงประเทศกัมพูชีบัดได้บันสนับลืมนังโกนสนับนังจิกาบัดรุมลึกลูนไอจีประจำสำคัญเลยใช่ไหมชีวิตขนมโลเพียบปุ่มถึงวันชิวโลกาปุ่มชีนเนี่ยมันก็สำคัญขมิ้นเนี่ยนาสมาปุ่มยุ่มลายปุ่มคือชีวิตจูนโกนให้ช่องร้องตรายตัวใบหัดเลยก็หนาวปุ่มเลยชาโยนเยี่ยมจีปุ่มจีนักโตน้องรู้เช่นจันคนชีวิตเราสั้นน้อยกระโบนกายสระบนอย่าสระกายยาเขาโดยยกตนลากดกุมประทังสักษาแกงดิสนาโกนอดลมบังให้พงโหกายกนกยมรบเลี้ยงตอมน้องปกจีปกฮันปกสองแต่ตรงรู้ตั้งไม่ก่อนปุ่มยังชีวิตแต่ดอกดีก็ผ่านไปปุ่มมันได้ยุคไหนมันได้มันได้หรือคนให้เอาตีมันได้ให้เราไปมันปลอดเลยยงที่มนเมียนต้มจุกจมเป็นเขียวเอาปุ่มให้หายต้องเริ่มรู้ก่อนสู้ปุ่มเลยต้องจะลายชีวิตก็ดูบันตรายเอาตั้งตัวขยมเป็นคำแท้ไอ้นั่นเลยจะไปเรียกว่าบ้านนี่ก่อนจำรับไอ้แท้เอาไปไว้ขึ้นยางคนเธอบ้านหายคนทบยัยนักการไอ้นักการมาแต่คนนักขัดคำเป็นไรดอกเบี้ยเมียนอะไรตัวเมียนหายเลี้ยงต้มน้องปกชื่อปกฮันปกฟังแต่รู้ทำไมก่อนไหลปกมีชีวิตแต่โดยตีข้อแพ้ในปกมันได้ยาให้ยุเคยมันได้หรือก่อนไหนเตือนหาไอ้ทำไมเพราะในอยู่มีมนมีป้องจุดจมเป็นขนมออกปองไห้
tôi cái nhôm lên con hai con cục đi cất khóc trên vai tăng bị con tung lên đây mà đọc về conมันอายช่วยมาช่วยสอนโดยสาบานยายตีคนขัดของเปล่งปลั่งกลุ่มบาดย่างตัวไปกลัวสายยืนครอปันได้คนมันโตจัดคนมันสาวสาวสลายเลยตีคนมีโมตนาเพียได้เมียนมาเมียนไออะไรมันประเมียนทำไมบางเอาคุณมาส่งสำเร็จสมาคมจูโบประมูลมาทำไมแต่ยุ่งเราชื่อเป็นผู้เลือกยุ่งไปที่ยุ่งกู้เลยก็ចឹងខ្ញុំមានតែបដាយអញ្ចឹងខ្ញុំសន្យាមួយឲ្យខ្ញុំមិនឲ្យម៉ែលំបាកទេបាច់បារម្ភទេកូនប្រុសម្នាក់នេះនឹងដឹកនាំគ្រួសារមួយនេះមិនត្រឹមតែដឹកនាំគ្រួសារទេកូននឹងព្យាយាមជួយសង្គមជាតិឲ្យបានច្រើនបំផុតទោះបីកូនរៀនបានតិចកូនខ្វះចំណេះដឹងប៉ុន្តែកូនម្នាក់នេះមិនខ្វះការខិតខំប្រឹងប្រែងតស៊ូព្យាយាមអត់ធ្មត់គ្រប់បែបយ៉ាងដើម្បីធ្វើឲ្យគ្រួសារមួយនេះរីកចម្រើនតទៅមុខទៀតហើយក៏អរគុណខ្ញុំសង្ឃឹមថាជម្រាបមួយបទនេះបើប៉ះពាល់ដល់អារម្មណ៍ពុកម៉ែបងប្អូនយាយតាដែលចូលរួមសូមការអធិស្ឋានបាទពីខ្ញុំបាទម្ចាស់កម្មវិធីដែលរៀបចំជូនដល់ម្ដាយមានជាមួយបងស្រីបងប្រុសនិងបងស្រីរបស់ខ្ញុំគ្រួសាររបស់ខ្ញុំបាទប្រពន្ធកូនខ្ញុំដែលគាត់ចូលរួមបាទសង្ឃឹមថានឹងមានការអធិស្ឋានហើយខ្ញុំដោយសារតែកម្មវិធីនេះបាទបន្ទាប់ពីខ្ញុំជ្រៀងចាំខ្ញុំសូមប្រគល់រង្វាន់បន្តិចចារង្វាន់នេះគឺរង្វាន់កាដូលើកទឹកចិត្តទៅកាន់ជាងសូមជាងឡើងលើវេទិកាជាងទាំងអស់ពូមីងបាទមានកាដូបាទជាងទៀតហ៎បាទអូនទូរស័ព្ទនៅក្នុងបន្ទប់មែនទូរស័ព្ទបាទសាប់អូនខ្ញុំទៅយកទូរស័ព្ទហើយបាទសូមរំខានពេលវេលាបងប្អូនទាំងអស់គ្នាបន្តិចទេស្រីប្រកាសនេះគាត់បានប្រគល់រង្វាន់ជូនទៅដល់ជាងហើយក៏អរគុណនឹងបទចម្រៀងដែលអូប្រុសបកស្រាយយ៉ាងមានអត្ថន័យចាជ្រាលជ្រៅជាមួយហើយซึ่งថាខ្ញុំទុកទៅព្រះបានដែរក៏បងមិនគិតភ្នែកលងណានឹងឲ្យបងអត់ចាមិនថាអ្នកមានឪពុកអត់ឪពុកប៉ុន្តែអត្ថន័យបទចម្រៀងនេះគឺល្អខ្លាំងមែនតើហ្មងហើយមានអត្ថន័យចាអរគុណហើយក្នុងឱកាសនេះផងដែរក៏សូមជូនពរបងប្អូនទាំងអស់គ្នាចាហើយក៏តើយើងមានកម្មវិធីចាជួបជុំបានជួបគ្នាចាបាត់ពីកម្មវិធីយើងងាយបានជួបគ្នាទេអញ្ចឹងឆ្លៀតឱកាសនេះគាត់ក៏ឆ្លៀតជូនជារង្វាន់ទៅដល់ជាងបាទជាងទៀតបាទជាងធ្វើទៀតជាងធ្វើទៀតម្ដាយគាត់បាទធ្វើទៀតជូនដល់ម្ដាយគាត់ធ្វើតែ3ខែទេហើយទៀតមួយហើយរង្វាន់មួយហើយភ្នំតាពីបាទអញ្ចឹងគាត់ខិតខំប្រឹងប្រែងមែនទែនបាទហើយខ្ញុំក៏អរគុណពួកគាត់ដែលលំងកម្លាំងកាយចិត្តនៃការធ្វើទៀតជូនដល់ម្ដាយទុកបីគាត់ធ្វើដូរយកលុយទៅឲ្យប៉ុន្តែទឹកចិត្តបើអត់មានពួកគាត់ក៏ផ្ទះនេះអត់ហើយដែរបាទអញ្ចឹងគាត់ខ្ញុំមានកាដូតជាងបាទពូជាងសូមឡើងមកទាំងអស់ទាំង8រូបបាទសូមឲ្យលឿនបន្តិចកុំឲ្យកម្មវិធីយើងខាតពេលបាទដល់កម្មវិធីដោយសារតែដល់លំដាប់ប្រទេសណាបាទដូចខ្ញុំប្រាប់បងប្អូនពូមីងយាយតាលើបណ្ដាញសង្គមអញ្ចឹងបាទវត្តមានបងជើមបាទចូលមកដល់ពេលទៅយកឲ្យពិតជាបាទមានអារម្មណ៍មួយគឺរំភើបខ្លាំងមែនទេខ្ញុំស្រីខ្ញុំណាត់ជួបអូនជើមខ្ញុំមិននឹកស្មានថាខ្លួនឯងអាចជួបអូនជើមបានទេបាទតែបងស្រីដូចគ្នាបាទអូនណាបាទជាងសង្ខេជាងចាស់ផ្ទះនេះចាជឿពូគុកណែបងបាទពូមេជាងបាទចាអញ្ចឹងបងប្អូនដែលគាត់មានម្ដងចង់ជួយផ្ទះចង់ធ្វើអីផ្សេងអាចតាក់ទងគាត់បានចាហើយពេលមកឲ្យទៅស្គាល់ជាងចាបងជាងថាអត់ស្គាល់អញ្ចឹងយកផ្ទះអត់មានកន្លែងទាស់បងអត់មានកន្លែងទាស់ទេហើយធ្វើលឿនបើធ្វើលឿនបាទចាទៅក្រោមបាទអូខេជប់ក្នុងម៉ែនៅលើហើយបាទអញ្ចឹង
ពុកម៉ែបងប្អូននិយាយតាពូមីងឃើញម៉ែបងខ្ញុំនៅស្គាល់បាទហើយក្រោយឃើញគាត់ហៅផងបាទសួរអារម្មណ៍ម៉ែមានអារម្មណ៍មិនដែរ สบายสบายสบายคนจะทำจริงสบายอยู่ ម៉ែទៅដល់ថាគាត់មាន ម៉ែខ្ញុំមកទៅចេះនិយាយទេបងប្អូនពូមីងនិយាយតាខ្ញុំលើករឿងមួយម៉ែខ្ញុំណាគាត់ខ្ញុំខលសួរគាត់ពេលដែលគាត់នៅផ្ទះខ្ទមអូនឃើញផ្ទះខ្ទមខ្ញុំខលសួរគាត់ម៉ែមានអារម្មណ៍មិនពេលដែលកូនដើរជួយប្រជាពលរដ្ឋអ្នកស្រុកអ្នកភូមិទូទាំងប្រទេសដោយមិនទាន់មានលទ្ធភាពឲ្យម៉ែរស់នៅស្រួលមិនទាន់ធ្វើផ្ទះជូនម៉ែមិនទាន់អីមកម៉ែក៏ឆ្លើយបានថាកូនឯងធ្វើត្រូវហើយគាត់ឯងជួយដល់ទៅម៉ែសប្បាយចិត្តបាទខ្ញុំថាម៉ែខ្ញុំល្អម្ល៉េះល្អជាងខ្ញុំទៀតបាទគាត់ល្អខ្លាំងមែនតើទៀងតែខ្ញុំមិនទាន់មានលទ្ធភាពឲ្យគាត់រស់នៅស្រួលផងតែឥឡូវបានហើយបាទម៉ែទៀងពេញចិត្តអត់ ពេញចិត្តកូនពេញចិត្ត ឥឡូវយកផ្ទះមួយទៀតអត់ យកបាក់យក លួនមួយនៅដល់ពីគាត់មិនហ៊ានទទួល គាត់ថាមួយក៏ថាយកពី3ទៅធ្វើអីផងឲ្យធ្វើបនទៅចា ជាបងខ្ញុំសង្ស័យបងប្អូនគាត់ឆ្ងល់មិនជ្រាបមិនដូចកំសត់ ចា តែឥឡូវឡើងដូចជាលះ អត់អីទេព្រោះមានវគ្គមានស្នាតាមមុខដាត់ បាទខ្ញុំចង់បញ្ជាក់ថាខ្ញុំឥឡូវដូចតារាកំ pl ែងចឹងឥឡូវ ចា បាទ ធ្វើយ ស្គូតក៏បានឡប់ក៏បានស្អីក៏បានដោយសារតែបណ្ដាញសង្គមត្រូវការអញ្ចឹង ចាអត់អីទេព្រោះគាត់គឺជាលោកអ្នកដែលតស៊ូចាពីអត់រហូតដល់មានថ្ងៃនេះគឺមិនធម្មតាទេចា បាទ ឥឡូវចាំជាងចាំផ្លែទៅចាំផ្លែបានធំមកដល់ហើយចា ដោយសារតែពូ3នាក់ខ្ញុំជូនម៉ូតូម្នាក់មួយគ្រឿង អូ 3នាក់ឥឡូវនេះគឺពូ2នាក់អត់ទាន់បានទេ ចា ដោយសារម៉ូតូទំហំធំ PCX អូ PCX អញ្ចឹងគឺ បាទឬបាន ឥឡូវបងប្រុសបងស្រីរូបណាដែលមានរថយន្តម៉ាក់បាទឡើងអសើអបាទហើយដើរអញ្ចឹងហ្នឹងឆ្លាលេខ 2AX 7750នៅក្នុងផ្ទះលោកគ្រូលយសូមមកយាយចេញតិចមានបងប្អូនគាត់សូមចេញអញ្ចឹង 2AX ចា បាទ 2A ភ្នំពេញ 2AX 7750បាទសូមទៅអាយើឡានតិចបង ចាជាស្រីណាជាស្រី បាទជាស្រីបាទ យាយហើយចាំបងមកវិញមក បាទហើយមកសបាយបងអូនជើងតាតួមក3បងអូនជើងនិយាយមកខ្ញុំហើយ ចា បាទខ្ញុំអត់ដឹងទេបាទដឹងអាសបាយបាទបើគាត់ថាគាត់ព្រីផាត់បាទគាត់មកស្រុកនេះម្ដង ចានេះបានមក បាទងាយទេបាទងាយទេពួកអីតួមានតែអញ្ជើញបាទហើយបងប្អូនអញ្ជើញដល់រូបពណ៌ហ្នឹងបងប្អូនណាមានលុយអញ្ជើញបាទឥឡូវខ្ញុំសូមប្រគល់ជូនបាទជាងបាទជាង5នាក់ទូរស័ព្ទម្នាក់មួយគ្រឿងនិងលុយ40,000រៀល បាទ អរសាទរចា ជាប្រាក់នេះបាទទូរស័ព្ទម្នាក់មួយគ្រឿងលុយ40,000រៀលបាទ ទូរស័ព្ទតម្លៃ200បាទ210ដល់មក19ដុល្លារទូរស័ព្ទបាទ $219នឹងលុយម្នាក់40,000រៀលចាជូនទៅដល់ជាងផ្ទះដែលខំខិតខំធ្វើផ្ទះជូនអ្នកម្ដាយរបស់គាត់ចាពិតជាពិសេសខ្លាំងមែនតើចាគេហៅថាអ្នកធ្វើបុណ្យធ្វើទានមែនចាសូមតសើទឹកចិត្តមួយនេះមិនងាយរកទេ មិនធម្មតា3ខែហើយផ្ទះលុយទុកទឹករូបបុណ្យទៀតលឺមែន 3ខែហើយគឺសម្រាប់ជូនទៅដល់អ្នកម្ដាយចឹងគាត់សប្បាយចិត្តក៏ឲ្យទឹកចិត្តតិចតួចទុកជាអនុស្សាវរីយ៍ផងចាសម្រាប់ជាងទាំងអស់គ្នា ដោយសារភូមិមានគាត់ខិតខំប្រឹងប្រែងមែនតើចូលឆ្នាំគាត់អត់ចូលឆ្នាំគាត់អត់សម្រាប់គាត់មកធ្វើរហូតឥឡូវឧបត្ថម្ភភូមិមាន200បាទ អូយធម្មតាទេចាបាយចិត្តខ្លាំងខ្ញុំនៅឈរណាខ្ញុំបេះដូងខ្ញុំលូតចេញក្រៅខ្លួនហើយមិនបានវ៉ាន់ទេខំមើលបងអូនទួលវ៉ាន់បាយចិត្ត ក៏សប្បាយដែរតែឥឡូវសំខាន់ម៉ូតូ3គ្រឿងទៀតជូនដល់ជាងដែរបាទមេជាង សប្បាយចិត្តទេបងសប្បាយចិត្តអត់ចាខ្ញុំសក់អញ្ចឹងចិត្តឈ្មោះឆ្ងាញ់មក ពូគុំត្រូវជាពូថ្លៃខ្ញុំប្តីមីងនួនបាទប្តីមីងនួនពូគាត់ត្រូវបានម៉ូតូ PCX មួយគ្រឿងអញ្ចឹងនៅចុងខែ5ដើមខែ6ពួកគាត់នឹងទទួលបាន PCX សម្រាប់ថ្មីស្រឡាងបាទ អូចាអបអរសាទរបងប្រុសទទួលបានម៉ូតូជិះយ៉ាងបង្ហា ពូតាយក៏ជាពូថ្លៃរបស់ខ្ញុំដែរទទួលបាន PCX មួយគ្រឿងដូចគ្នានៅចុងខែ5ដូចគ្នាបាទ
จงใจปรับมาตามใครผมมวยอยากอยู่มาคือมีในทางไงมวยใครผมมวยบางท่านไปโยงไงให้ บัดปูจะนับคือจีปูบัดปูบอกจำได้ปูจะโดนมุ้ยโดยสารแต่กอดจีเพียบปะปะจังยมเอาไปทำจูนกอดมาโดยเดล้างให้หมดโตมวยครึ่งนะครับบอกเนาะ ให้บนไพ่พร่ำบ้าน สุดจูรุไปอพร้อมมา จังกันนั่นแต่ชอนเติมใจได้ ใช่โลหะมอหัว ชอนมาบอกใจเมา ชดเติม ชอนเติมมันเชียงเชียงไอ้นะขังของเชียงไอ้ได้พลังเลยนายไปยันหัวหัว แล้วมันสมายังต้องทำแบบยังชดงาน บ้าน โอ้ อะไรนะคือยมปะโกลจูนะยมทรงปะโกลจูนมาโตบัดสาวมาโตไอ้เนื้อคือนึงได้การติดบัดสาวมาโตตามพุทธมาโตตึมติงปีมสังบัญยมจูนก็ตะติงตัวบัดจูนก็ตะติงตัวให้อาตัวเอาเยอะตกเตี้ยตาปูอ่ะตกนึงสั่นจับใจจับยอจ่อไงจำขโมยปะโกลเอาจำเตยสั่น ให้เมียนอุปธรรมสร้างไอ้คนไทยเว้ย สั่งมาโดยลายจะสั่งไม่จ่อ เอาไปหาสร้างมาขนมลูกอย่าเอาไป จ้า ไปยัดพื้นจะสร้างที่รู้กันได้ กดจากครูนายกดอดกดครูนายให้เดียด โอ้จะเรียบจำมาเซตได้ก็ต้องไปดักปุ้นเลย มาโตนั่งปราบนี่นะมาโตแต่ไรมาป้อนปีเลยแต่ละมาโตนั่งไงมาป้อนปีเลยแต่ละมาได้กัดกรีบัดมันแม่งบังรวยเต็งได้มาได้กัดกรีกัดกรี ตาหายยอกาเกลีย ดูให้อ้าวไป คือกัดกรีกัดกรีจังบัดสาวบุญบัดสาว เงินนายชนุ จังกดเจียปูบัดเจียปูบอกย่อมบันไดกดจีเพียบบอกบ้าง บ้า บ้านบอกบ้างจังนกาจุยบัดจะสไนนี่กดเฟิร์นี่ก็ซอลอยเซ่ไง จ้า แมนยมจำรับปุกมาปุกโอนยตาแท้แมนยมจูนก่อนนี้แมนกัดเลยกัดไอ้ที่ ประธานกระโดด บ้านกระโดไปเลยให้ชงมาคือดังจูนเลยเหรอ จ้า อะไรปูแม่นอดบ้านก่อนเธอแต่ไม่ยมนั่นคือโดยเฟอร์บอลจังโดยแรงนั่นนะเนี่ยมีบอลบ้านประมาณยมเพชรเจ้าไม้ออกมันไม่เพชรเจ้าออกประมาณใกล้เมื่อบัดเตี้ยหายเตี้ยนั่ง ว้าว เพชรเจ้ามาเลยแรงสับใกล้ วันนาได้ ไอ้nơi sạp xe tiết nơi mà hộp xe tiết có bốc sọc bạn bóng xe tiết mai nhông này thì bốc người thế có trâu chất lên là bay chốc bắt ta biết có chốc lên là bay có trên bốc lưới lên bia lên trao anh ấy như sao จ้า có đọc bia hãy có chế bốc lưới có bốc khổ nè mai chồng này lừa chiêng bay pon là khôn rồi chồng này ở chiêng hộp chốc nữa จ้า chồng này hộp chốc đó mấy chồng này lấy cho ba cam pon là cam con ao thì nhông đã đập lâu tao không bay pon chiêng lưới để chung nhau màu nè ông có tè màu này จ้า จัง อาจารย์ไม่ได้ถ้าเขาเอาคนในคนจันเลนปีนั้นมันแค่บุกลุย ก็ไม่มาจับกันเลย มันนั่งมือออกมาเนี่ยมือออกมา บ้านอะไรยมซัวทนยมอัดยมใหญ่ทนอัด เด้ นักทองบอลเงินเตียนเงินแต่จุฬาทนง่ายใหญ่ปนามาทนง่าย ทนเนี่ย จ้า จังดัจังยมอัดเลยจูจะเอไทยนานนี่องเจอมาเนี่ยยมลังเลยชาตายมาเนี่ย นั่งใจไหนนั่งจำไปหายังตัวเตียนจะมองเส้น บ้านคือโดยสารแต่ยมมันมีโอกาสใหญ่แบบ จ้า นี้ ให้กำลังมาชมบอลได้ บ้านยมมาแต่ใหญ่ตามวิดีโอเลยแต่ไอ้เนี่ย จ้า บ้านจะมือคนใจมาเนี่ยแหละโปรพีเมทีมเพย์ปีกรูคายอาพลโปรเกลบ้านไอ้กามาราแมนบอกยมนั่นบ้านลานบอลกองละโหด จ้า บ้าน ก็ไม่หนึ่งเลยบางมันใหญ่ชุกชมบอลจัน อัน ตี นั้นยายบองบองมียายตาบัดดับหลังปลุกยมยายปลุกอ่อนบ้านปลุกยมยายติด แต่แล้วกระโดดไปเอาให้ได้ อะไรออกคุณปูบ้านออกคุณ เอาคนจ้าชุมปอจุใจชนะทำไมบ้านกระโดดบ้านมาโตเยอะแต่ที่อาสังหาดกปนแต่นาทำไมบายจัดเอาคนเนี่ยได้ชุมปอสักสบายให้แต่เอาคนนี้บองโอนะ จังออกคุณปูมียายตาอะไรเจ้ามองใส่สองเอาไอ้บองจุนปีแกได้ก็ต้อง บองบองจะเชิงการสมลัง ตัดตรงมาจุดลังต้องเอาคนนี้มาบัด จะต้องสั่งบองบองเราปีกาจุนปีกาบ อะ อ ไรง นี่ เอา มัน วาง มั มัน น ต้ จะ อง ใช้ ล้าง บอ มาง ตรง คน ปี นี้ เนี่ยมองไปตรงปีเนี่ยมองผมไป ลากับปุ้น บางคน ล้างตะปูนมาล้างตะปูนไปสั่งกดส้มจริงบัด ต้อง กดส้ม เรีย จ น ริง มาเลยทางโอนจากกรรมที่ก็ส่งจุดตา ปูไปจับบ้านส้มเยอะนี่เอาบัดปูตูซับครึ่งขนมมาพอด เล่านักนัก บัดครึ่งขนมจับบัด
เราไม่เราจะเอาชีวิตนี่ก็เอาอุปถัมภ์มันก่อน ឲ្យពួកគាត់ច្រៀងអបតទៅខ្ញុំអបថាំផ្សេងច្រៀងតអបតទៅបាទច្រៀងអបតទៅអាចរួមមិនណាមកមានតែច្រៀងក៏ច្រៀងទៅបើពុកម៉ែបងប្អូនយាយតាបើសិនជាអបចង់ឧបត្ថម្ភចង់ជួយគាត់គឺអាចជួយតាមលទ្ធ ចា ភាព តិចក្តីចាក្តីតាមសភាជ្រះថ្លារបស់បងប្អូនចា ពួកគាត់ ចាលើខាងអូនម្ចាស់កម្មវិធីគាត់ឧបត្ថម្ភចាខាងបងជួយ គាត់4នាក់អញ្ចឹងខ្ញុំឧបត្ថម្ភពួកគាត់ម្នាក់ 100000 បាទលុយសោះប៉ុណ្ណឹង ទៅជួបគាត់ ទៅវិញគឺរុញឡានហើយកូនចៅប្រហែលអ្នកជួយរុញឡានមេមើលសមាជិកអត់បាទសមាជិករុញឡានមេ ចាទៅជួបពួកគាត់ហើយចាំម្នាក់100000 ก็มาแค่เป็นบองទាំងអស់គ្នាបាទហើយគាត់ច្រៀងជាមួយតែមួយបទបានណា សូមឲ្យគាត់ច្រៀងបទចុះនេះ ខាងឲ្យបងប្អូនគាត់ចង់ធ្វើបនធ្វើទីនេះដែរតិចក្តីច្រើនក្តីចាម្នាក់ អញ្ចឹងសូមឲ្យគាត់ច្រៀងបទ 2000នេះចាតាមទៀត បាទយើងឲ្យគាត់ទៅទៅនេះបាទនេះសិនបាទ ម្នាក់ទៀតចាអូនឹងម្នាក់ទៀតមកក្រោយគេ អូនេះចឹងអធិស្ឋានចឹងយកឲ្យបងបាទជន់ពិការមួយណា មិនវិញ ជន់ពិការដែរ ណា បងនេះបង អូចាទៅនេះហើយទៀតចា អញ្ចឹងបងអាចឲ្យមានអ្នកច្រៀងចុះហើយខ្ញុំក៏អរគុណមែនតើអរគុណខ្លាំងហើយខ្ញុំនឹងព្យាយាមរៀបចំកម្មវិធីធំបែបនេះនៅឆ្នាំក្រោយនឹងមានបងអូនជើមគាត់មានបងអូនជើមចាអេតហើយកូនចាអេត ជួ ជួ ប ប បង ណា ទៀតចា ហើយនឹងមានតារាផ្សេងទៀត ផ្សេងច្រើនទៀត ខ្ញុំធានាថានឹងមានកម្មវិធីធំជាងនេះទៀតបងចាំបានទេ ដែរចាណា ចាំបានអត់បាទអញ្ចឹងស៊ូមឲ្យខ្ញុំរកស៊ីមានបានបាទ ជួ ហើយ បបងមានហេលុយហូចូលច្រើន បាទអរគុណបងស្រីបាទអរគុណ អរគុណច្រើនដល់បងប្រុសជាម្ចាស់កម្មវិធីហើយសម្រាប់ថ្ងៃនេះបាទឲ្យបងប្រុសបាទជាជនពិការបទស្រាយចម្រៀងតែមួយបទទេដើម្បីជូនបាទបងប្អូនពុកម៉ែជាទីសម្រាប់ហើយសម្រាប់ថវិកាបងប្អូនពុកម៉ែអាចជួយគាត់ជា ចា ថ អ វិ រគុ កា ណរៀងខ្លួនតែតិចក្តីច្រើនក្តី តិច ចា អីច្រើនក្តីបាទ អ្នកតិចទៅបងប្អូនណាចា